តោះអញ្ចឹងនៅពេលដែលគេចង់រកអីយើងគ្រាន់តែបដូរកន្លែង drop down list ហ្នឹងមកវានឹងបង្ហាញទិន្នន័យដោយស្វ័យប្រវត្តិណាអញ្ចឹងឧទាហរណ៍ថាគេចង់ដឹង cleaner ម្ដងតើ cleaner ប្រាក់ខែសរុបទាំងអស់គ្នាប៉ុន្មាននេះបូកចូលគ្នាឃើញតែ100 180អបើយើងចង់គណនាយើងចង់ដឹងអីគេទៀតអ professor ដដែល1750អចង់ដឹងអីគេ security 230អចង់ដឹងអីទៀតអស់នៅ manager មាន5 500អញ្ចឹងយើងអាចលុបអានេះចោលនេះយើងគាត់តែដាក់ថា total salary មកហើយយើងមករើសនៅនេះប៉ុន្តែអានេះគាត់ចាជាលក្ខណៈបង្រៀនទេនៅពេលដែលយើងចង់ធ្វើឲ្យវាល្អមែនទែនយើងរៀបចំតារាងឲ្យស្អាតជាងនឹង បាទ តើណាឲ្យវាស្តង់ដាមកអេមហើយអញ្ចឹងគេចង់គណនារកអីគឺបានតាមតម្រូវការទេអញ្ចឹងដើម្បីគណនារកដោយស្វ័យប្រវត្តិយើងមិនចាំបាច់អង្គុយទៅសេហត់នៅទីនេះគឺយើងយកឈ្មោះទាំងអស់នេះយកមកដាក់នៅនេះដាក់នៅកន្លែងនេះតើណាអញ្ចឹងដើម្បីដាក់បានគេហៅថា drop down list អញ្ចឹងដើម្បីដាក់ drop down list ដើម្បីគេរើសបានហ្នឹងគឺយើងគ្រាន់តែចូលទៅកាន់នេះគេនេះចូលទៅកាន់ពាក្យថា data បន្តមកទៀតយើងស្វែងរកមើលពាក្យថានេះ data validation ឃើញទេ ត បន្តមកយើងចុចមកតង់ទៀតយកពាក្យថា data validation OK បន្តមកទៀតនៅកន្លែងនេះទាញនេះមកចិត្តកាមេរ៉ាបន្តិចអញ្ចឹងគឺវាមានពាក្យថានេះ any value យើង select លើនិងយើងយកពាក្យថា list តែណាវាមានច្រើនប៉ុន្តែយើងយកពាក្យថា list កន្លែងនេះកន្លែងនេះយើងអាចសរសេរក៏បានដែរប៉ុន្តែដើម្បីកុំឲ្យខាតពេលយើងមក select ទិន្នន័យអញ្ចឹងដើម្បីសរសេរក៏បានយើង select យកអាអ្វីដែលមានស្រាប់នៅនេះក៏បានដែរតោះណាអញ្ចឹងយើងគ្រាន់តែ select ខ្វាច់មកប៉ុណ្ណឹងវាជាប់មកនៅនេះauto ហើយតោះណាហើយយើងចុចលើពាក្យថា O OK OK អញ្ចឹងវានឹងមាននៅនេះឃើញទេវាមានសញ្ញាទូចមួយនៅក្បាលហ្នឹងពីមុនមកមានអត់ អត់មានទេលោកគ្រូ យ៉ាអញ្ចឹងបន្ទាប់ពីយើងដាក់គេហៅថា drop down list ហ្នឹងមកវាមានអញ្ចឹងយើងចុចរើសប៉ាច់មកនេះមានឃើញទេ professor អមានពាក្យអីគេទៀតអឺ sub director អីចឹងមកអញ្ចឹងដល់ពេលយើងចង់គណនាយើងគ្រាន់តែដូររូបមន្តកន្លែងនេះអញ្ចឹងយើងគ្រាន់តែដូរអាឡែងយើងដាក់ធ្មេញកដោនេះនេះដកដាក់ធ្មេញកដោនឹងចេញហើយយើងមកធ្វើអីយើងមក select កន្លែងនេះយើងគ្រាន់តែ click កន្លែងនឹងប៉ាច់មក enter ទៅវានឹងចេញអញ្ចឹងឃើញស្រួលជាងមុនណា។